បាទជំរាបសួរថ្ងៃនេះចូលមេរៀនទី45ហើយរៀនភាសាកូរ៉េដោយខ្លួនឯងហើយបើបងប្អូនពេញចិត្តនឹងការយកនឹងការនឹងរៀនតាមវីដេអូនេះក៏រៀនទៅចោះប៉ុន្តែការរៀននេះគ្រាន់តែការរំលឹកពាក្យអត់បានរៀនវិជ្ជាករបន្ថែមតន់បានរៀនវិជ្ជាករបន្ថែមទេគ្រាន់តែរៀនហើយរំលឹកពាក្យតែប៉ុណ្ណោះទេហើយការបើអានទៅមិនត្រូវនឹងអក្ខរាវិរុទ្ធសូមបងប្អូនមេត្តាកាន់តែបៃទុផងចុះបាទហើយទី1ជីយកប្រែថាតំបន់ប្រែថាតំបន់ហើយឆេរយូហៅថាស្នាក់នៅឆេរយូហៅថាស្នាក់នៅហើយតាំងអ៊ីលប្រែថាតែមួយថ្ងៃតាំងអ៊ីតែមួយថ្ងៃអ៊ីលថ្ងៃឯតាំងតែមួយថ្ងៃហើយអ៊ីគីដាប្រែថាឈ្នះអ៊ីគីដាប្រែថាឈ្នះសេរ៉ូប្រែថាថ្មីថារ៉ូដោយឡែកជីយកតំបន់សេរ៉ូថ្មីតាំងអ៊ីតាមមួយថ្ងៃអ៊ីគីដាឈ្នះសេរ៉ូថ្មីថារ៉ូដល់ឡែកហើយជីយកតំបន់សេរ៉ូថ្មីហើយតាំងអ៊ីលតាមមួយថ្ងៃអ៊ីគីដាឈ្នះសេរ៉ូថ្មីថារ៉ូដល់ឡែកបាទបើពេញចិត្តវីដេអូនេះសូមជួយ follow ម្នាក់មួយផងបាទសូមអរគុណច្រើន។